បាទសួស្ដីមកកាន់នៅវគ្គកិច្ចសម្ភាសដូចជាសំណេះសំណែលរបស់ខ្ញុំបាទជាមួយនឹងវាគ្មិនកិត្តិយសរបស់យើងនៅក្នុងកម្មវិធីចែកគ្នាមើល CNCR ថ្ងៃនេះយើងបានរៀបចំនៅប្រធានបទមួយគឺសក្តានុពលនៃវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នដោយយើងបានអញ្ជើញនៅវត្តមានជាពិសេសតែម្ដងដោយមានវត្តមានរបស់លោកអុកញ៉ានួនរទ្ធីលោកអុកញ៉ាគឺជាស្ថាបនិកនិងជាអគ្គនាយកក្រុមហ៊ុន Khmer FoundationApprisal Local LTD កម្ពុជាជន់ទន្ទឹងរងចាំយូរយើងងាកមកកាន់វត្តមានរបស់វាគ្មិនគិតយូរតែម្ដងជារបស់សុំគ្រប់លោកអញ្ញាបាទលោកអញ្ញាជួយជម្រាបឈ្មោះទៅកាន់ទូនទីទៅកាន់ទូនជនឯកផងទស្សនាម្ដងទៀតចាស់លោកអញ្ញាសុំជែងបាទខ្ញុំបាទឈ្មោះនួនរធីហើយខ្ញុំជាស្ថាបនិកនិងជាអគ្គនាយកនៃក្រុមហ៊ុន Khmer Foundation Appraisal ហើយក្រុមហ៊ុនយើងខ្ញុំនេះជាក្រុមហ៊ុនចុះបញ្ជីស្របច្បាប់តាំងពីឆ្នាំ2015មកម្ល៉េះហើយយើងមានបេសកកម្មជាច្រើនជាមួយរដ្ឋាភិបាលនៅក្នុងការកសាងអភិវឌ្ឍន៍ជនមនុស្សដូចជារួមផ្នែកមួយជួយទៅដល់វិស័យចំណវត្ថុកម្ពុជារួមមានការផ្ដល់ជាការវិតម្លៃជូនធនាគារដែលជាស្ថាប័នមួយត្រូវការអ្នកឯករាជ្យដើម្បីផ្ដល់ភាពទុកចិត្តនិងផ្ដល់ភាគរយទៅអន្តានអតិថិជនហើយទី2ខាងយើងជាអ្នកផ្ដល់សេវាកម្មទិញលក់និងប្រឹក្សាយោបល់ទៅឲ្យអតិថិជនដោយពុំកាត់ថ្លៃហើយទី3ក៏យើងមានការវិនិយោគនិងការបដាក់ទុនដតៃទៀតដែរនៅក្នុងស្រុកដើម្បីចូលរួមចំណែកជាមួយរដ្ឋាភិបាលក្នុងការអភិវឌ្ឍប្រទេសកម្ពុជាតាមគោលការណ៍រដ្ឋាភិបាលគឺពាក់ព័ន្ធនឹងគោលការណ៍លំនៅឋាននិងផ្ទះសម្បែងជាដើមបាទលោកអញ្ញាអាចជឿជឿបានទេថាដំណើរការកកើតនៃក្រុមហ៊ុនរបស់លោកអញ្ញាគឺប្រហែលឆ្នាំហើយលោកអញ្ញាបាទបាទការកកើតក្រុមហ៊ុនខ្ញុំនេះគឺមានរយៈពេលជាង4ឆ្នាំមកហើយជាង4ឆ្នាំមកហើយបាទគឺយើងចាប់ផ្ដើមសម្ពោធជាផ្លូវការនៅថ្ងៃទី20ខែមិនិលឆ្នាំ2015បាទបាទនៅក្នុងនោះយើងចាប់ផ្ដើមឡើងដោយបុគ្គលិកមានត្រឹមតែផែជា7នាក់តែប៉ុណ្ណោះបាទនៅក្នុងឆ្នាំនោះក៏តែការវិវត្តរបស់ក្រុមហ៊ុនយើងមកទល់បច្ចុប្បន្ននេះយើងមានបុគ្គលិកជាង40នាក់ហើយថែមមានសាខាចំនួន3ថែមទៀតបាទទី1គឺសាខាសៀមរាបកំពង់ចាមភ្នំពេញមានសាខា1បាទហើយយើងបន្តទៅកាន់សាខាផ្នែកខាងសមុទ្រហើយនិងសាខាបាត់ដំបងមួយទៀតនៅជាផែនការឆ្នាំ2015របស់យើងបាទហើយមកទល់បច្ចុប្បន្ននេះក្រុមហ៊ុនយើងក៏ទទួលបានការគ្រប់គ្រងអំពីអតិជនក្នុងនិងក្រៅស្រុកផងដែរហើយជាពិសេសនោះគឺទឹកតាំងដែលយើងទទួលបានពាន3ឆ្នាំជាប់គ្នានោះគឺឆ្នាំ2017ឆ្នាំ2013 2019នេះយើងសរុបទៅបានពានចំនួន5គឺពានលំដាប់គុណភាពមាសហើយក៏ដូចជាពាន outstanding of the year សម្រាប់ក្រុមហ៊ុនដែលប្រកបរបរក្នុងស្រុកនោះដែលមានការលេចធ្លោហើយមានគុណភាពហើយខ្ញុំបាទក៏ទទួលបានពានអ្នកជំនាញផ្នែកវិតម្លៃនៅក្នុងប្រទេសកម្ពុជាឆ្នាំ2008ផងដែរបាទជាទូទៅគឺបណ្ដាប្រទេសនៅលើសកលលោកគឺវិស័យអ្នកទ្រព្យគឺមានការប្រែប្រួលទៅតាមសេដ្ឋកិច្ចនៃប្រទេសនីមួយៗអញ្ចឹងសម្រាប់ការយល់ឃើញយ៉ាងណាដែរជាមួយនឹងមតិរបស់ផ្ទាល់របស់លោកអញ្ញាតទៅជាមួយនឹងវិស័យអ្នកវិស័យចំណត្រប់នាពេលបច្ចុប្បន្ននេះលោកអញ្ញាបាទសូមជឿបាទវិស័យចំណត្រប់ផងយើងបច្ចុប្បន្ននេះគឺយើងបានគិតទុកយើងសម្លឹងទៅខាងក្រោយទៅវិញពីក្រោយថ្ងៃរំដោះ7មករាមកយើងឃើញថាប្រទេសកម្ពុជាគ្មានអីទាំងអស់អូបាទក៏ប៉ុន្តែស្ថិតនៅក្រោមគោលនយោបាយរបស់រាជរដ្ឋាភិបាលឈ្នះឈ្នះក៏ដូចជាការរកវិធីគ្រប់សពបែបយ៉ាងស្របទាញនៃការវិនិយោគក្រៅប្រទេសបានច្រើនបានធ្វើឲ្យមានកំណើនសេដ្ឋកិច្ចញ៉ាំងឲ្យវិស័យសាធារណៈនេះមានការកើនឡើងយ៉ាងគំហុកហើយបើយើងមើលពីប្រវត្តិវិញឆ្នាំ2008យើងមានការធ្លាក់ចុះម្ដងដោយសារតែកលយុគសេដ្ឋកិច្ចពិភពលោកក៏ប៉ុន្តែទោះជាណាក៏ដោយដោយហេតុថាប្រទេសកម្ពុជាជាគោលដៅវិនិយោគនៅក្នុង Southeast Asia នៅក្នុងអាស៊ាននេះគឺប្រទេសកម្ពុជាជាគោលដៅធំបំផុតដែលប្រទេសដទៃទៀតនៅក្នុងតំបន់គាត់មិនអាចមើលរំលងបានដោយសារតែក្នុងនោះរដ្ឋាភិបាលរបស់យើងមានគោលការណ៍លើកទឹកចិត្តច្រើនសម្រាប់អ្នកវិនិយោគអញ្ចឹងអ្វីដែលយើងឃើញថាបានធ្វើឲ្យវិស័យនេះកើតឡើងគឺច្បាប់មួយគឺច្បាប់គេហៅថាអាគារសហកម្មសិទ្ធិដែលច្បាប់នេះហើយដែលធ្វើឲ្យប្រទេសកម្ពុជាមានច្រកចេញនៅក្នុងការអាចលក់
អត់ចង់ត្រួតប្រទេសកម្ពុជាយើងនៅក្នុងអគ្គសហការមិត្តទៅកាន់ពិភពលោកបានហើយពិភពលោកក៏ចាប់ដើមសម្លឹងឃើញឱកាសក្នុងការវិនិយោគនៅប្រទេសកម្ពុជានៅក្នុងពេលនោះផងដែរបាទអញ្ចឹងសក្តានុពលរបស់ប្រទេសកម្ពុជាឥឡូវនេះវាកាន់តែមានការរីកធំធាត់ថែមទៀតដោយសារតែគោលនយោបាយឬក៏ជាការនយោបាយការបរទេសបរិរដ្ឋាភិបាលជាពិសេសសម្តេចតេជោលោកតែងតែមាន ចាក់ខុសវិស័យមានការត្រីប្រចារណានិងរិះរោបវិធីក្នុងការប្រកួតប្រជែងជាមួយប្រទេសជិតខាងដើម្បីស្របទាញអ្នកបដាក់ទុនមកកាន់តែច្រើននេះឃើញថ្មីថ្មីនេះសំបីតែយុទ្ធសាស្ត្រដារារះរបស់ស្ដេចតេជោពាក់ព័ន្ធទៅនឹងការផ្ដល់សិទ្ធិ 100% one bell one road គេហៅថាវិថីសោកមាសរបស់ប្រទេសចិនដែលមានការសិក្សានិងការភ្ជាប់កន្លងមកជាង 500 ឆ្នាំនេះដល់រជ្ជកាលលោកប្រធានាធិបតីស៊ីពីងនេះគឺបានធ្វើឲ្យប្រទេសកម្ពុជាយើងអាចមានសង្ឃឹមនឹងការតភ្ជាប់ទៅក្នុងតំបន់ដែលមានជាង 70 ប្រទេសហើយប្រទេសកម្ពុជាឲ្យជាក់ច្បាស់គឺប្រទេសកម្ពុជានៅក្នុងរបៀងភាគអង្គបូងនៃគោលនយោបាយ one bell one road នេះដូច្នេះហើយប្រទេសកម្ពុជាកំពុងតែជាប្រទេសមួយដែលមានសក្តានុពលទាំងតំបន់ក្នុងតំបន់អាស៊ីដូចជាតំបន់ដទៃទៀតដែលគាត់ត្រូវការការមកបណ្ដាក់ទុននិងការតភ្ជាប់រវាងអាស៊ានជាមួយនឹងអាមេរិកអាស៊ានជាមួយនឹងអឺរ៉ុបអាស៊ានក៏ដូចជាមួយនឹងឥណ្ឌាជប៉ុនជាដើមដូច្នេះហើយនៅក្នុងនេះមានន័យថាដើមឡើយប្រទេសកម្ពុជាយើងមាន ភាពឯកោដោយយើងមិនទាន់បានចូលក្នុងសហគមន៍ជាជាតិអាស៊ានឬក៏បានចូលនៅក្នុងលក្ខខណ្ឌអនុគ្រោះណាមួយនោះទេដល់ក្រោយមកយើងបានចូលក្នុងអាស៊ាននេះគឺធ្វើឲ្យកម្ពុជាយើងមានគេថាទីផ្សារកាន់ធំទូលាយបាទអញ្ចឹងប្រជាជនអាស៊ានរបស់យើងនេះគឺយើងឃើញថាមានចំនួនរហូតដល់ជាង 600 លានអ្នកបាទច្រើនមែនតើបាទហើយឥឡូវនេះតំបន់អាស៊ានគឺជាតំបន់ដែលកំពុងតែរីកបាទដែលធ្វើឲ្យបណ្ដាលលោក ខាងលិចនិងលោកខាងកើតកំពុងតែប្រទីងផ្ទុំគ្នាដើម្បីយកតំបន់អាស៊ាននេះដែលប្រជាជនអាស៊ានទាំងអស់នឹងខ្លាយជាផ្កាឬដូចជាកូនក្រមុំនៅគេកំពុងតែត្រូវការនៅក្នុងដែរកម្ពុជាយើងឃើញថាកម្ពុជាជាប្រទេសមួយដែលមានភូមិសាស្ត្រនយោបាយឬភូមិសាស្ត្រនៃការតភ្ជាប់ទៅក្នុងតំបន់អាស៊ានគឺមានភាពងាយស្រួលប្រៀបបានដូចយើងនៅកណ្ដាលនៃបេះដូងនៃតំបន់អាស៊ានអញ្ចឹងផ្លូវគោក៏មានផ្លូវគោក៏មានបាទផ្លូវទឹកក៏មានផ្លូវ
real estate បាទដូច្នេះសិក្សាខុសដូច real estate ទៅប្រទេសកម្ពុជាយើងនៅមានតម្លៃសមរម្យជាងគេបាទច្បាប់ទម្លាប់របស់យើងនៅមានភាពអំណោយផលពាក់ព័ន្ធនឹងការផ្ដល់ជា incentive ទៅលើពន្ធជាដើមនោះបើយើងឆ្លងកាត់ទៅ CDC បាទហើយទី3គឺប្រជាជនរបស់យើងគឺភាគច្រើនគឺជាប្រជាជនដែលមានវ័យដែលអាចផ្ដល់កម្លាំងពលកម្មគឺស្ទើរតែ70% ដែលមានអាយុក្រោម35ឆ្នាំបាទលោកអញ្ញាចង់ជម្រាបសួរបន្តិចសម្រាប់បើយើងប្រៀបធៀបវិស័យអាចារ្យអ្នកត្រួតបច្ចុប្បន្ន real estate ទៅក្នុងប្រទេសណាមួយនៅក្នុងអាស៊ានយើងប្រទេសនៅក្នុងអាស៊ានតើប្រទេសណាមួយដែលយើងក៏លើកថាវិស័យអាចារ្យអ្នកត្រួតគេមានការរីកចម្រើនគួរឲ្យកត់សម្គាល់ជាងគេលោកអញ្ញាបាទបច្ចុប្បន្ននេះយើងឃើញថានៅក្នុងតំបន់អាស៊ានដែលថ្លៃជាងគេនោះគឺយើងឃើញនៅប្រទេសសិង្ហបុរីសិង្ហបុរីបាទសិង្ហបុរីក៏មានតម្លៃថ្លៃជាងគេបាទហើយនៅក្នុងនោះប្រទេសដែលមានតម្លៃសមរម្យជាងគេទៀតជាងគេគឺប្រទេសឡាវឡាវបាទដូច្នេះប្រទេសកម្ពុជាយើងស្ថិតក្នុងចន្លោះកណ្ដាលបាទគឺតម្លៃมันធូរពេកហើយมันថ្លៃពេកបាទប៉ុន្តែតម្លៃវាមិនជាកត្តាមួយដែលរបាំងក្នុងការរកទុនផលអ្នកវិនិយោគទេតែសំខាន់គឺសន្តិសុខសวัสดิភាពនិងច្បាប់របស់យើងគឺមានភាពងាយស្រួលទ្រលំលើជាងបាទជាការពិតបាទអញ្ចឹងខ្ញុំឲ្យមានការប្រៀបធៀបរវាងប្រទេសឡាវនិងប្រទេសភូមានិងប្រទេសវៀតណាមបាទដែលយើងអត់និយាយប្រទេសថៃទេដែលគេមានភាពស៊ីវិល័យសម្បូរបែបហើយយើងនិយាយកប្រទេសដែលកំពុងតែអភិវឌ្ឍហើយកំពុងតែភ្ញាក់ពីដំណេកទាំងអស់គ្នាយើងឃើញថាភូមិក៏មានប្រជាជនច្រើនក៏ប៉ុន្តែនៅក្នុងនោះច្បាប់គាត់គឺមិនអនុញ្ញាតឲ្យប្រជាជនមានខៅថា
sất ai cả chun được các ruộng đầy tì cứ đây ở thật là cao bao ruột mà hai tầm lái của thay tiền và tê láo cứ sất ai cả chun miến tầm lái xăm rốm có bàn tay nơi non nút và tê láo cứ miên chậm nơi khác cứ bẹ pon đằng panha chụp bắp từ lốp đằng ca à bờ quan đằng ca bị nhốt rứ có ca bờ vân lôi chân châu đôi Việt Nam chẳng cứ ví dụ bờ châu lôi bán còn tay bờ chân lôi bàn nít chi panha đài miên ông bờ sạ nhà ví dụ của bà vô lôi châu bán vô lôi châu nhật bản công tác tây cam và chưa dưỡng cứ ba thủ lý in choi xem nhà ca rô xin ai như rô xin biên bán trong giờ tập vĩnh cứ miền pru of fan tầm thấy cứ lô ai vô cho nhật bản và nom lôi châu của dương xoa cùng là ca nom lôi châu là ca về miền châu chẳng là sắp sắp bao lộ nhà tới chẳng là tây cam chia bảy bán cứ chi tìm xe mua đồ lo xem là sẽ kren on trả chuyện chắc bảo tiếp tiếp cho mối nâng ở Singapore được coi sang hẹn vào đấy Campuchia phải chấp bón nơi cầm rất nè đại rồi nhé chấp rạp rồi chia rating mối này rồi rating pha chương cho mối nâng Singapore với ai khóc nên pram đòn bạn chẳng dương nông miền đó cả rich chấm ran thay phần mà đó bạn xem dương khơi tha bờ sân chia cầm rất chỉ phía pha chương chỉ phía dương chấp to lớn FDI dương can sản phẩm châu máu được chưa đấy ca vì vót pha chương cứ đôi chấm tay chào dạng như thế chẳng tha dương ai lăng ปีปัจจุบันนี้อาจล้างปีหรือใบดองน้องอาจจะเปลปีชนะปีปอนมาเพย์นี่ดาวปีปอนสามสับดาวปีปอนห้าสับประเทศยังคลายเจ็บเต็นมิ้นจังยังอาจปันสมานธาดำไล่พอเยอะอาจประดามมาซ่องจมูกประเทศแตงโนบานแตงโนบานบานแตงโนบานแต่อาศัยจะเลือกกับรัฐจีบเฮียบอบจีบปลอดยังเคยในฮ่องกงดำไล่จากจอนทรอปควอตมิ้นการการถ่ายกระปูบาร์มือมาเกรสเตอร์แต่ปลาเมินอะไรคอนโดโดยฉะนั้นให้เธอเอาเมียนพอลบาร์นักนงกากดกงไปซาไตวีตามีนต่ำไรจังดีมานพอกอดชร้านจังวิถลายโดยฉะนั้นจะปัญหาได้ปัจจุบันฮ่องกงคือเมียนพอลบาร์นักนงกาโรคตีจมโรคโดยฉะนั้นให้ยังคืนท่าตีซาคอนโดไปจากบ้านในบริการปัจจุบันนี้คือสัตว์ตีซาบอร์เตตีเมียนจันโกเรสังหาบริษัทปอนจะได้เงินกู้ติ้งคอนโดในประเทศกัมพูชีให้แต่ตัวบ้าน return on investment ผู้เชี่ยงได้กู้วิ่งยกในประเทศพากว่าบ้านนี่จะปัญหาได้ยื่นคืนใช้คอนโดในจุดร้านนั้นคือผิวขมายเยอะมีจะรอปีดับร้านแต่ผมพายเพริ่ยแต่เป็นน้องกลายเป็นนู้ดสแต่วิ่งยกต้นบอร์ดในกู้ติ้งวิ่งยกนั่งกู้มาสั่งเลยลุยเนี่ยบรรยปีวิสัยเจ้าหน้าทรวงเจ้าหน้าทรวงบรรยงไอ้ปริบที่วิ่งจีพนัยจีพนัยบ้านในเทศหลวงเนี่ยจีมีนประมาณพนัยไอ้หลวงเนี่ยไอ้จีเบจุนจังบ้านวิสัยชนะวัตถุนี่ใจเชิงจีบุญพนัยบุญพนัยที่มุ้ยคือพนัยจำเนื้อทานที่ปีคือพนัยพนิจกรรมที่ใบคือพนัยอุตสาหกรรมที่บุญคือพนัยกสิกรรมบ้านบุญพนัยที่บ้านให้ปัจจุบันนี้ปฏิกรรมชี้ยืดกระปงแต่ดาวตันตมเนี่ยวิสัยทั้งบุญนี่ก็ลองเมาส์ยังดาวที่วิสัยกสิกรรมบ่ายังดาวแต่วิสัยปีที่ก็ลองเมาส์ยังดาวแต่วิสัยลำเนินท่านนั่งอุตสาหกรรมอุตสาหกรรมบ่าวิชนาพรก็ลองเมาส์ปรามชนามุนยังมีโรงจ่าพายปรามโรยเชียงดีบ่าอะไรนี่ประตูปัจจุบันนี้ยังมีเชียงแบบปอนโรงจ่าบ่ามาปอนโรงจ่าต้องอ้อมเมียงกาคัดเดย์กับไอส์บัดเชียงลีลามพนี้ให้ขนมนู้เคลียงได้ยืงคืนเคลียงนั้นรอบป้อนเคลียงแต่เตียดบ่ายนั้นยืงมันกิดรอบเป็นโจลหลังปีดมอนเซตเกย์ปิเซ่พองบ่ายบ่ายืงคืนดมอนเซตเกย์ปิเซ่ปัจจุบันนี้คือมีนเชียงไซสับบ่ายได้มีนอย่างบั้นให้ดมนาคาภายเชียงแบบเผยบ่ายในขนมนั้นคือมีนในดมอนปอยแปดบ่ายกรองแบบวัดกะกงให้หนึ่งดมอนหนึ่งพุ่มเป่งยืนนี่บ่าบ่าดับบอลเสร็จก็พุ่มเป่งให้หนึ่งมีนทางดับบอลนาที่โกยนั้นมาจมดวนแทนเตียดได้นักนองพายทั้งหมดให้หนึ่งบอกเคอรีโลจิสติกนี่ที่เปียปอนปัญหาดับบอลเสร็จก็ไปเซ่ให้หนึ่งกับวงสาวกับมีนได้ให้เปียปอนหนึ่งใส่ลมเนื้อทานจำนวนนู้คือยืนพอลตัวบงพอดนั้นคือมีนบุรีมาจับดูนตีบ่าแต่จับประดามแต่บอกนั่นคือเมียนบุรีโซนี่บ่าบุรีลำเชียงฮะบุรีฮาวทาโซลาบุรีโซลาให้ก็บุรีไปพุกทำไมให้ไปตอบตอบนี้การบานหกดอกเชียงปีรอยบุรีบานขนมตุ้มปิงให้นักนงกับรุงมวยมวยนึ่งคละกอดบานกอสร้างเราแบบไพ่จะไล่นะฮะบาเชียงไพ่กับไล่โดยเป็นหัวด้วยกอดกอสร้างมันชนะนี่คือเปียปอนลมเนื้อทานให้ลมเนื้อทานนึงตอนปัจจุบันนี่คือรอบแบบโจจมูกนังกากอสร้างเชียงกับพาวน์เท
tia là vén tia vì lá condo nó cứ chia cao cấp công lớp này thì mới than bà hai chân này bên trực cam cam này business nó cứ dừng rồi bên chỗ âm pi ở kia đã chua sầm lạp thưa chụp xá hay là kia thưa chia office và office space hết á chân tầm lại chia chân lo về chia một sum sầm lạp grade C nó cứ ở kia chua đại miên tầm lai ti tăng cầm rất bay đó, cứ tầm lai bây giờ lo pi bầm bơ lá lâu tao đó đập là không bị gãy không bị mai gãy, chứng à tập phê ti pi cứ miên chặt pi đập pi đờ lá lâu tao đập bầm bay đờ lá, chứng tập phê hai kha nước ba chấm bón ấy cứ miên chặt pi đập bầm bay đờ lá lâu tao sam sập năm đờ lá, nó không mai gãy nó cà chua thưa office rồi cả chua thưa chỉ chi vừa cam nó không xa tầm lượng chỉ đám ấy cứ dừng khơi tha phạ phai và văn năng, và hai tâm tâm năng xa tầm nơi bạch bán ấy dừng khơi miền sơ từ khúc vào lái hay bia hai thì chết một hay xa thông thông hay và bây dừng khơi tam thể tệ hay xa mà chỉ muốn cứ miền cả đồ chúa hay mà chỉ muốn ọt đà này và được hàng chùa chùa bá quạt sẹp bằng cốt bạc hay cứ quạt bật từ mình và nông nông hay chẳng mà phai tiết bẹp pon từ nông vì sai cả sự cam vì sai cả sự cam bạch bán ấy dừng khơi miền cả đá để xa tại cả vì những chút riêng bỏ tết hay nâng không sọc phá chứa cứ bốc đa tâm khả nìa và nâng không nốt chứng khơi thà miền ốc nhà chỉ tràn ở lời ní bây buôn bà mẹ đầy nhóm school còn chạp đa miền cầm đất phơ rôn trạng cái chân này nên chỉ cái chân này xoay tầm nạp xanh xanh cái chân này chẳng ti cái chân này crop thuần chiếc xem xây nút đầm bay việc chạp chén nước chưa ca và xà hơi những khơi tha tầm năm để cặp bông được chạp và róm được ca đâm đầu ba chạp bón những khơi như miền tầm năm chèn bông bà miền đô của ô miền xoay bà miền tầng ngay miền hay chiếc xe những dân khơi tha tầm năm cà phê bà cà phê nó có miền ca phò phò đam tràn được chứ đấy pi đam lai máu dương chi tam phải chỉ được bốn dương châu từ son khang mỗi buổi mai đấy ắt ắt miền này thì ta lấy dương châu từ bay buôn rồi mai pram mai sát tai chấm cà tiếng ó son khang phải chỉ được bốn sát tai chấm cà và ni hai chưa chia chấm nói là o mũi đại dương nghi sưu nước nông ca nom chèn và bờ sân thì dương miền cầm rất mũi nước ca cốt cung từ ai rong chạy để quạt ai chạy chạy ban group nút nút dương năng miên phiệp cho mình tràn chân cả long móc đại dương mình ai cút bên trên chỉ mũi bên trên chất khang bán vì miên cả tạ bảy ti mũi một số bài đặng chún dương miên pha làm bạ ti pi dương ăn miên tham một phần là kỳ sinh ý đồng cá ba rong chạ thư ti bay cầm lăng và lật pha dương nơi miên tiếp được cho nên hai thưa ai cả sẽ ở xã cam thôi dương ở xã đà thì tại bài chọn bón những khơi miên sỉ nhà mũi cứ cầm bông là miên là cá hai bẹp bón với sai cả cam pha dương là bài chọn bón dương khơi the miên cá đi chậm rãi từ lưới bị sai à cho nè trộm nó cứ bị sai ca sang song play một thang đang tay mà đòn dương khơi the bờ tiếp tiếp cái pi bài chọn bón tự đọc xem muốn nhẹ đại miên lật tiếp tinh tẻ rồi có tinh condo trong tác lộ nhà ta miên cá khó play nên đôi mình đại lộ nhà sầm chơi trong như vậy đi bẹp bón từ nâng tầm lái tiếp bài chọn bón nâng đọc xem muốn cứ bật chỉ biên tiếp khó khăn gì bà khóc nhiều tràn, cả lái khá, khóc nhiều từ tập đập đòn, ba từ tập đòn, ni hai chỉ pan hà bật chôm này, này không ca bầm rai bầm đuôi, này than phìp xe được cách, có thưa ao miền ca áp bị bọt, mình nơi than cứ dương khơi miền tăng làm nơi than, để dương khơi cả lòng máu ni miền tây cầm đất mặt sống, lang từ cầm đất cấp bù, có bàn tay chùm đất đại địa tha ba mươi khơi nhầm pi ca do chỗ đại ca phạt hạt nơi bị chôn để cọt miên chầm nâu tiếp nâng bật sôm với chân này hai đoạt thả ba ban cắt do sa mũi cứ do đoạt sa làm nơi than đai nâng phơ ao nẹp biển dục không sóc nâng cai sóc đại miên chết tầm ná rồi miên là ca để trong biển dục lớp này bị say nơi than mật đại miên tầm lại tiếp nâng xăm rôm ní xăm rắp tiệp sa mũi đại tiệp sa để cọt miên là tập hiếp tầm bồn miên là tha thất là không nâng cầm nát này GDP bao dương hay nâng crop khăn can như dương can để sập bố thưa ai bắt toát cái crop bao dương miền ở bên trên chốn cây crop tiếp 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 chiếc đập nằm một và được cho nên hai pi pi quạt thua tại chùa tiền nữ quạt thua nơi quạt lố quạt miếng đây sập bẩn tha quạt mình trang ban tiền tu mua cho đói ai chỉ cảm sợ bỏ con nít chia mầm non vật na nó bỏ được tu tơi để chặt đam
សល់អំពីការហូបចុកសល់អំពីការសំចៃគាត់ត្រូវការជំរងបាទដូច្នេះហើយដោយសារតែឥឡូវនេះយើងឃើញថាលំនៅឋានដែលយោងតាមការស្ទង់របស់ក្រសួងរៀបចំដែនដីបាទគឺការផលិតលំនៅឋានយ៉ាងហោចណាស់ក្នុងមួយឆ្នាំឲ្យបាន7ទៅ8000ខ្នងបាទទើបអាចគ្រប់គ្រាន់នឹងតម្រូវការចាប់ពីពេលឥឡូវរហូតដល់ឆ្នាំ2030ជាដើមដូច្នេះនៅក្នុងមួយឆ្នាំអ្នកផលិតផ្ទះត្រូវផលិតយ៉ាងហោចណាស់ក៏7000ទៅ3000ផ្ទះអញ្ចឹងនៅក្នុងបរិយាមួយតើគាត់អាចផលិតបានតន់ទេក្នុង7-8000ផ្ទះដូច្នេះនៅក្នុង7-8000ផ្ទះនោះគេអាចរាប់បញ្ចូលជាមួយនឹងខុនដូទេអូបាទគេនិយាយពីខ្នងផ្ទះបើខុនដូនៅក្នុងមួយខុនដូមានរាប់រយបន្ទប់បាទរាប់ពាន់បន្ទប់ដូច្នោះនៅក្នុងនោះគឺយើងនិយាយអំពីតម្រូវការរបស់ប្រជាជនក្នុងស្រុករបស់យើងបាទដូច្នេះហើយបាននៅក្នុងនោះរដ្ឋាភិបាលជំរុញឲ្យក្រុមហ៊ុនជាច្រើនវិនិយោគទៅលើលំនៅឋានសំរុំទី1គឺមានដូចគម្រោងសេរីមង្គលអូបាទនៅក្តីសង្ឃឹមហើយដល់គម្រោងរបស់ខាងព្រិចភ្នៅបាទសឹកគម្រោងផ្ទះធូថ្លៃដែលដល់តម្លៃក្រោម30000ដុល្លារចុះហើយលទ្ធភាពនឹងការបង់រយៈពេលយូរទៅទៀតបាទដែលធ្វើឲ្យបងប្អូនដែលគាត់មានចំណូលមធ្យមឬទាបចាប់ពី2លានរៀលចុះមកក្រោមនេះបាទរួមគ្នាជាមួយក្រុមគូសាអាចវិនិយោគនឹងការទិញផ្ទះនៅបានហើយជាបញ្ហាដែលយើងដោះស្រាយបញ្ហាលំនៅឋានបាទចាតតួងជាមួយនឹងវិស័យដីធ្លីវិញឃើញថាតើឆ្នាំ2019នេះវិស័យដីធ្លីមានលក្ខណៈប្រែប្រួលយ៉ាងណាដែរលោកអញ្ញាបាទសូមជឿញបាទវាមានការប្រែប្រួលខ្លាំងហើយយើងឃើញថាជ័យក្រុងឬក៏ជ័យខេត្តមានការអភិវឌ្ឍអភិវឌ្ឍដំបូងផុតជាការពុះដីឡូបាទបាទយើងឃើញជាការរុញច្រានពេលដែលយើងឃើញថានៅក្រុងព្រះសីហនុជាដើមដែលយើងយកធ្វើជាវិធានបត់ក្នុងការឃើញសន្ទុះកាលនោះអូឡើងខ្លាំងណាស់ប្រសើរខ្លាំងណាស់អញ្ចឹងពេលណាដែលចាប់ផ្ដើមមាន demand នៅកដាលហ្នឹងហើយយកវា over the over demand បាទ over demand ហ្នឹងអញ្ចឹងនៅកន្លែងនោះវាត្រូវតែហែកចេញបាទអាតម្រូវការទៅហែកទៅកន្លែងបន្តគ្នាដូច្នេះជាកម្លាំងចលករមួយរុញការអភិវឌ្ឍនោះទៅជាទៅតាមលទ្ធភាពដែលគាត់អាចធ្វើបានណាអានេះជាការងារដែលយើងឃើញថារីកទី2ពាក់ព័ន្ធទៅនឹងគោលនយោបាយរដ្ឋាភិបាលដែលលោកបង្កើតផ្លូវថ្នល់ទឹកភ្លើងអញ្ចឹងគេថាទីណាមានទឹកមានផ្លូវភ្លើងទូទីនោះមានក្តីសង្ឃឹមបាទមានដូចសមមានថាតម្លៃដីធ្លីត្រូវបានប្រែប្រួលបាទដោយសំយោគដោយចំណេញអំពីគម្រោងរបស់រដ្ឋាភិបាលហើយជាពិសេសទៀតយើងឃើញថាការពុះដីឡូលក់នោះក៏មានការរីកផុសផុលដែរនៅក្នុងកម្រិតដែលយើងឃើញថាវិស័យដីធ្លីអញ្ចឹងវាជាបញ្ហាមួយដែលល្អហើយគឺបញ្ហាមួយដែលមិនល្អដែរប្រសិនបើការអភិវឌ្ឍរបស់យើងស្ថិតនៅក្នុងក្របខ័ណ្ឌនៃការសាងសង់សាងសង់មានថាយោងតាមតម្រូវការជាក់ស្ដែងនោះវាល្អជាជាងដែលយើងធ្វើការពុះបាយសាច់អូបាទពុះបាយសាច់នេះមានតែលើសពីតម្រូវការបាទពុះបាយសាច់លើសពីតម្រូវការនោះវាមានបញ្ហាប្រឈមចំនួន3បាទសូមជួយលោកញ៉ែបាទបាទបញ្ហាប្រឈមទី1គឺឲ្យគិតអំពី cash flow ប្រជាពលរដ្ឋបាទពេលខ្លះយើងបង្កើតអាម៉ាញ់សិតឲ្យគាត់ថាមានលុយតិចដីទៅចំណេញហើយមនុស្សអត់កាត់ដីកាត់ក៏ប៉ុន្តែកន្លែងដែលគាត់ទិញហ្នឹងมันចំជាកន្លែងដែលអាចគាត់ចំណេញទេបាទវាយូរអង្វែងឬក៏អាចនឹងកប់ដើមតែម្ដងនេះជាបញ្ហាដែលយើងត្រូវគិតចានណាតែបើការគាត់ទិញនៅទីប្រជុំជនគាត់ចំណេញមែនបាទទី2បញ្ហាប្រឈមមួយទៀតគឺផលប៉ះពាល់ដែលគាត់ទៅធ្វើការពុះដីឡូបើថាត់នៅក្នុងក្រមឬក៏ការឃុំក្រងរបស់ក្រសួងរៀបចំដែនដីឬក៏អាជ្ញាធរដែលគាត់មានបែងចែកប្លង់គោលច្បាស់លាស់នោះជាមិនបញ្ហាចោលទេក៏ប៉ុន្តែស្រាប់តែគាត់ទៅធ្វើការពុះដីឡូនៅកណ្ដាលវាស្រែមួយនោះបាទគ្មានទឹកគ្មានភ្លើងគ្មានផ្លូវបាទតើចំណោតធ្លាក់ឲ្យទៅអ្នកណាបាទអញ្ចឹងពួកគាត់ដែលគាត់ទិញដីឡូនោះគាត់នឹងចោតមករារដ្ឋាភិបាលចោតមកអាជ្ញាធរបាទគ្មានផ្លូវគ្មានទឹកគ្មានលូឲ្យគាត់បាទគាត់ទៅនៅហើយបាទអញ្ចឹងវាខុសអំពីប្រទេសអភិវឌ្ឍបាទប្រទេសអភិវឌ្ឍនានាដែលគេចង់ឲ្យប្រជាជនទៅនៅក្នុងគេអភិវឌ្ឍផ្លូវបាទអភិវឌ្ឍទឹកអភិវឌ្ឍភ្លើងហើយអ្នកអភិវឌ្ឍនោះទៀតគឺត្រូវតែមានសពបែបយ៉ាងនៅក្នុងហ្នឹងបាទផ្សារមានផ្សារមានស្ថានីយ៍ការសាងហើយជាកំផោនមួយបាទណាជាកំផោនមួយហើយសារាចរហ្នឹងផ្លូវចេញចូលហ្នឹងវាអាចឲ្យផ្លូវមេនឹងទទួលបានអត់បាទអញ្ចឹងការអភិវឌ្ឍគាត់ខ្លះគាត់កំហុកតែមួយកន្លែងធ្វើឲ្យមានបញ្ហាបាទធ្វើមានបញ្ហា
មានការរាំងស្ទះហើយនៅមានការកកស្ទះរាំងស្ទះទៅអីរាំងស្ទះពាក់ព័ន្ធនឹងការរាំងស្ទះហ្នឹងគឺបើគេចង់ទៅអភិវឌ្ឍជាប្លង់គោលប្លង់មេដាក់ជាប្លង់បៃតងឬក្រុងបៃតងឬក៏កលាចក្រត្រង់ណាមួយត្រូវប៉ះពួកគាត់ហ្នឹងព្រោះពួកគាត់ទៅធ្វើអត់បានស្ដាប់ស្ដាប់គម្រោងស្ដាប់ផែនការឬក៏មើលផែនការប្លង់គោលបរិរដ្ឋាភិបាលបាទអញ្ចឹងទៅគាត់ទៅធ្វើមុនដល់អញ្ចឹងយើងទៅអភិវឌ្ឍត្រូវតែប៉ះឆ្លាស់ឈូសទៅប៉ះផ្ទះគាត់ឈូសទៅប៉ះចេះប៉ះអញ្ចឹងអញ្ចឹងវាថាត់លើអីផលប៉ះពាល់ផលប៉ះពាល់នោះធ្លាក់មកនៅណាធ្លាក់មករដ្ឋាភិបាលបាទណាហើយតដោះស្រ័យមិនសួរគេថាយើងលោបសិតគេទៀតលោបសិតគេទៀតប៉ះពាល់សិតមនុស្សទៀតបាទណាធៀបប៉ិតទៅគាត់ទៅធ្វើហ្នឹងពេលខ្លះទៅចំផ្លូវទៅលើលូឧទាហរណ៍ដូចកំពង់សោមចុះបាទគាត់ដឹងថាឡើងលូហើយបាទគាត់ទៅចាក់ដីរំលោភយកដីលូអូហើយគាត់សង់បាទដល់ពេលគេទៅអនុវត្តក្នុងការបើកមុខទឹកវិញគាត់ថាអយុធធនណាអយុធធនណាបាទនេះជាបញ្ហាដែលយើងត្រូវលើកឡើងថាឲ្យបងប្អូនយល់របស់គ្នាបាទម្នាក់ម្នាក់គិតតែពីប្រយោជន៍ផ្ទាល់ខ្លួនគឺមានបញ្ហាជាការពិតលោកបាទហើយទី3ដែលយើងឃើញហ្នឹងគឺផលប៉ះពាល់ហ្នឹងប្រសិនបើបាទគម្រោងដីឡូនោះគាត់មានការអនុញ្ញាតពីក្រសួងឬក៏អាជ្ញាធរឥឡូវនេះគឺគិតថាគ្មានច្បាប់អនុញ្ញាតឲ្យពូដីឡូនោះទេឥឡូវនេះគឺបញ្ចប់ហើយលោកបាទប្រហែលជាគ្មានទេតែគេអាចឲ្យយើងបែងចែកសម្រាប់សាងសង់រួមតែម្ដងនៅក្នុងហ្នឹងគេត្រូវពិនិត្យមើលយើងមានលំហបៃតងទេបាទចាំផ្លូវត្រឹមត្រូវទេផ្លូវ8ម៉ែត្រអត់ទេយ៉ាងតិចណាមានលូទឹកមានបកគោភ្លើងផ្លូវមេចេញពីណាទៅណាគេសិក្សាសិនបាទជំនាញគាត់សិក្សាអាជ្ញាធរសិក្សាឲ្យថាអូខេអនុម័តឲ្យបានអាចជាគម្រោងពុះហើយសាងសង់បានអានោះបានអាចទៅបាននេះបញ្ហាដែលយើងឃើញហើយអញ្ចឹងបញ្ហាមួយទៀតគឺយើងឃើញហើយបាទដីខ្សោយដីខ្សោយលោកញ៉ាចង់បញ្ជាក់លើនឹងតិចព្រោះថាប្រជាពលរដ្ឋមួយចំនួនគាត់ចង់ដឹងឡើងនឹងដែរលោកញ៉ាសូមបញ្ជាក់ច្បាស់បាទដីខ្សោយមានថាគាត់ដំបូងគាត់កក់លុយគេអូបាទ10,000 20,000 ដុល្លារទៅឈ្មោះលោកញ៉ាឈ្មោះមកកក់ហើយគាត់អត់ទាន់បានឈ្មោះគាត់ទេអូគាត់ត្រឡប់ពីម្ចាស់ខាងឥឡូវខ្ញុំសុំឈូសឆាយហោះហើយហើយអញ្ចឹងសម្អាតអញ្ចឹងជាដើមណាបបភ្លាមគាត់ឡើងប្លង់កដាស់ហ្នឹងលក់ហ្មងពុះយកលក់ចាំមកលក់ហ្នឹងបែរលក់ថ្លៃឯងបាទព្រោះអាលក់លឿនហ្នឹងលក់ថោកអាលក់ហ្នឹងវាលក់បោកលក់បោកបាទលោកអាអញ្ចឹងបានជាឧបយុរមត្រីក៏ដូចជាអង្គការសិរិទ្ធីដែលលោកតែងតែផ្ដាំផ្ញើថាប្រច័តអាដីថោកហ្នឹងចាញ់បោកគេណាអញ្ចឹងងាយបំផុតបងងាយបំផុតដែលយើងឃើញថារបស់ដែលថោកខុសពីប្រកដីបាយ៉ាត់ចាញ់មកគេបាយ៉ាត់ចាញ់មកគេអញ្ចឹងគាត់ត្រូវការប្រមូលលុយទៅមកឆាយនឹងហើយគាត់វិចប្រវិចហ៎អូវិចប្រវិចហ៎អញ្ចឹងផលលំបាកឯណាគេគឺបងប្អូនចាញ់មកគេបាទទី1បងលុយគេអស់ហើយថាគាត់មិនចាស់ដីចោះបាទអាចគាត់មិនទាន់មានប្លង់ឲ្យយើងនោះជាបញ្ហាយើងទៅគិតមួយទៀតអញ្ចឹងបញ្ហាសរុបទៅ3ហ្នឹងគឺសំខាន់ណាស់ទី1ខ្ញុំបារម្ភពីបញ្ហាបងប្អូនទីដីតាមការឃោសនាតាមការអោទាញតែដីហ្នឹងគឺមិនមានផលចំណេញទៅអនាគតទេពីយូរបាទបាទទទួលស្គាល់ដីគឺអត់កើតមនុស្សកើតក៏ប៉ុន្តែដីខ្លះក៏អត់ប្រើប្រាស់បានដែរជាការពិតលោកញ៉ាបាទ40គីឡូពីភ្នំពេញសួរតែយើងទៅដីរបៀបម៉េចបាទនៅអត់បានទេឥឡូវនេះអនុញ្ញាតល្អបំផុតត្រឹម30គីឡូហ្នឹងចុះមកក្រោមបាទអាហ្នឹងយើងអាចនៅរហូតដល់2030អូអាហ្នឹងអាចបានរីកតទៅទៀតអញ្ចឹងទំមាំទៅដល់គីឡូដែលគាត់ទិញ40គីឡូពីភ្នំពេញហ្នឹងអាចចូលក្រុម2030ទៅ2050បាទឲ្យគាត់ចំណេញលុយដូច្នេះសុខថាគាត់កំពុងខ្វះខាតផងកាប់ដើមធ្វើម៉េចអញ្ចឹងគាត់ចង់បានលំនៅឋាននៅគាត់គូទៅស្វែងរកបាទក្រុមលំនៅឋានតម្លៃសមរម្យជាជាងដែលគាត់ទៅទិញដីហើយគាត់ត្រូវការបង់ដីបង់ដីហើយគាត់ត្រូវការសន្សំលុយសង់ផ្ទះអញ្ចឹងគាត់មានការសន្សំ2ដងក៏ប៉ុន្តែបើគាត់ទិញលំនៅឋានដែលមានតម្លៃសមរម្យគាត់អត់ណាគាត់ជពាក់គេតែម្ដងគាត់បានផ្ទះនៅជួអត់ខ្វល់ឯទាំងអស់បាទនៅពេលដែលឈ្មោះមួយចំនួនដែលគាត់គិតពីអាជីវកម្មរបស់គាត់មិនទាន់បានគ្រប់ជ្រុងជ្រោយតើចំណុចអវិជ្ជមានអ្វីខ្លះដែលអាចនឹងកើតឡើងនៅពេលឧទាហរណ៍ថាដីស្រែប្រជាពលរដ្ឋធ្លាប់តែធ្វើជារៀងរាល់ឆ្នាំបាទគាត់ទៅឲ្យតម្លៃណាមួយជាបរិវត្តធ្លាប់តែដីនេះមិនទាន់ជាមានហាងឆេងទេគាត់ធ្វើដល់នេះឈ្មោះនេះចាប់ដើមផុំផុលអូដីនេះមកការ៉េប៉ណ្ណេះលក់ទៅឈ្មោះជាបរិវត្តគាត់ចង់លក់ទិញម៉ូតូទិញឡានអីកូនទៅប៉ុន្តែនៅពេលដែលឈ្មោះនឹងគាត់ទិញហើយតំមហិតតាណាមួយទៅអត់មានគម្រោងច្បាស់លាស់អត់មានផ្លូវអត់មានសាងសង់ទៅជាមន្ទីរពេទ្យឬក៏សាលារៀនឬក៏បណ្ដុំអាជីវកម្មព្រោះថាជាបរិវត្តរបស់នៅបានទាន់មានអាជីវកម្មអញ្ចឹងតើហានិភ័យវាខ្លះហើយស្រែធ្លាប់តែមានទឹកដក់ឬក៏ដីខ្លះធ្លាប់មានដើមឈើខ្លះខ្លះ
ចឹងគាត់ពុះទៅស្មៅដោះពេញហ្នឹងលោកអញ្ញានេះជាអ្វីដែលជាចំណល់របស់ខ្ញុំបាទសូមជួយជួយជំរាបចំចំណុចនេះបាទបាទនឹងជាការងារដែលយើងឃើញថាមានកន្លែងខ្លះក៏ចាប់ដើមហើយបាទលោកអញ្ញាចាប់ដើមខ្លាយទៅជាដីវាលហោរដ្ឋានបាទចុះគាត់ទៅអភិវឌ្ឍឆ្ងាយពេកបាទបាទឆ្ងាយពេកធ្វើម៉េចអ្នកទិញខ្លះគាត់ទិញទិញហើយគាត់មើលទៅអត់ស្រួលគាត់ដាច់លុយកក់ចោលដាច់លុយកក់ចោលបាទលោកអញ្ញាបាទអានឹងជាបញ្ហាដែលយើងគិតពីបញ្ហាអំពីការប្រើប្រាស់ជាក់ស្ដែងបាទអញ្ចឹងសួរថាបងប្អូនដែលគាត់មានតម្រូវការតើគាត់តម្រូវការវិនិយោគឬក៏តម្រូវការទិញយកមកទុកចំណេញបាទអញ្ចឹងបើទិញទុកចំណេញគាត់ត្រូវមើលអំពីដងសេតេប្រជាជននៅទីនោះបាទតើគាត់អាចរំពឹងទេថាដងស្ទេនេះនោះនឹងអាចកាត់ឡើងនឹងអាចគាត់អាចស្រូបទាញមកដីគាត់បានក្នុងរយៈពេលប្រមាណពីព្រោះពួកគាត់អ្នកទិញគាត់អត់ដឹងទេតែយើងអភិវឌ្ឍយើងគួរតែដឹងថាតើរយៈពេលប្រមាណឆ្នាំទៀតតម្រូវឲ្យអ្នកវិនិយោគជាមួយយើងនៅទឹកដីរបស់យើងនឹងគាត់អាចចំណេញលុយបានអានឹងយើងត្រូវជូនរបល់ទៅគាត់ទី2យើងកុំគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនអ្នកអភិវឌ្ឍពួកដីឡូណាអញ្ចឹងយើងគិតអំពីផលវិជ្ជមាននិងផលអវិជ្ជមានផលវិជ្ជមានប្រសិនបើគាត់អ្នកអភិវឌ្ឍនោះគាត់យកមកធ្វើបាទគាត់ទិញមិនថាទិញអភិវឌ្ឍរួមមានដូចជារោងចក្ររួមដូចជាផ្សារអ្វីអ្វីដែលអាចបដូរពីអ្វីជាការដែលនេះគាត់ក៏ប្រកបប្រកាន់ផលនោះឲ្យគាត់មកបានជាការងារទទួលផលដោយប្រយោលឬដោយផ្ទាល់អំពីកិច្ចការងារអាចថាកូនគាត់គាត់ធ្វើចកាគាត់ប្រែជាលក់ក្នុងផ្សារកូនគាត់ធ្វើស្រែចម្ការអាចធ្វើការរោងចក្រឬក៏ធ្វើជាងអីនៅក្នុងនឹងនោះជាផលមួយដែលយើងបានអំពីការលក់ដីរបស់គាត់បាទក៏ប៉ុន្តែបើអ្នកទិញគាត់ទៅពួកដីលោលក់ទេហើយគាត់អ្នកលក់នោះលក់ត្រង់ទៅចង់បានលុយមួយចំនួនបាទយកទៅទិញម៉ូតូទិញឡានដោយការលើកឡើងទេនឹងហៅការវិនិយោគខុសនឹងការលក់ខុសបាទអញ្ចឹងទី1បាត់បង់ឯខ្លះបាទទី1បាត់បង់ដីបាទដីគេថាដីមាននិយមន័យស្មើនឹងជីវិតបាទដីគឺជាជីវិតបាទហើយដីគឺជាប្រភេទការផ្ដល់រ៉ែលើគោកដោយមិនចេះរីងស្ងួតបាទបាទអញ្ចឹងមានដីយើងដាំដំណាំយើងធ្វើអីធ្វើអីលើដីនឹងគឺចេះរីងស្ងួតទេបាទលោកញ៉ែតែបើគាត់លក់ដីហើយបាទมันបានបដូរវិញនៅការងារដែលឲ្យតំបន់គាត់ឬឲ្យដីដែលគាត់លក់ឲ្យគេនឹងมันផ្ដល់ជាអត្ថប្រយោជន៍ជាផ្នែកពាណិជ្ជកម្មជាផ្នែកឧស្សាហកម្មរបស់គាត់ទេហើយគាត់បានផលខ្លីទេនោះគាត់មានបញ្ហាប្រឈមបាទបញ្ហាប្រឈមមួយបាត់បង់សេដ្ឋកិច្ចបាទបាត់បង់សេដ្ឋកិច្ចតាមរយៈអីការបង្កប្រកាន់ផលរបស់គាត់គឺមួយឆ្នាំគាត់អាចបានប្រមាណហើយដីគាត់នៅតែដីតែពេលគាត់លក់ហើយអ្វីជាការបាត់បង់របស់គាត់គឺបាត់ផលចំណូលប្រចាំឆ្នាំឬក៏ប្រចាំខែរបស់គាត់បានអំពីដីនោះបាទហើយទី2យើងឃើញថាដីដែលมันប្រើប្រាស់បាទដីมันប្រើប្រាស់ក៏វាមានការខាតបង់ដែរលើផ្នែកកសិកម្មបាទផ្នែកកសិកម្មកន្លងមកយើងឃើញដីដែលមានវាលស្រែយ៉ាងហោចណាស់មានស្រែយើងបានស្រូវបាទក៏បានចាប់ត្រីបាទក្តាមខ្យងក៏អាចរស់នៅក្នុងមួយពេលមួយពេលបានដែរក្នុងលក្ខណៈជីវភាពបងប្អូនប្រជាពលរដ្ឋនៅតាមជនបទបាទតាមសមាជិកមូលរបស់គាត់បាទក៏ប៉ុន្តែក្រោយពេលយើងទិញដីហើយយើងចាក់អត់មានការប្រើប្រាស់នោះជាការខាត់បងយើងរំពឹងតែការឡើងដីដាងថ្លៃតែមួយមួយគត់មិនមែនជាកត្តាជោគជ័យរបស់អ្នកវិនិយោគទេបាទអញ្ចឹងបានជាអ្នកវិនិយោគមួយចំនួនដែលគាត់តែងតែធ្វើការទិញដីមិនទុកចំណេញទេគាត់ទិញវិនិយោគបាទដើម្បីទី1ផលដែលគាត់បានវាប្រសើរជាងគាត់ទិញយកមកទុកទី2ជាអត្តពលល្អដល់មូលដ្ឋានទី3ចូលរួមអភិវឌ្ឍមរិទ្ធរដ្ឋាភិបាលនេះជាបញ្ហាដែលយើងឃើញអភិវឌ្ឍដែលគាត់ធ្វើអញ្ចឹងបញ្ហាដែលការលក់ដីនេះបើលក់ហើយវាអាចប្រែคลายតំបន់នោះคลายជាតំបន់ពាណិជ្ជកម្មឧស្សាហកម្មយើងលក់ឲ្យគេចោះតែបើលក់ហើយនៅជាដីវាលហោឋានគ្រាន់តែពុះលោពុះដីទេគួរតែពិចារណាទុកធ្វើស្រែសិនលោកញ៉ាំទុកធ្វើស្រែសិនទៅបាទទុកធ្វើស្រែសិនហើយយើងផ្សងសំណាងតិចទៀតសិនទៅបាទចាំតិចក៏ទៅវាឲ្យឡើងថ្លៃជាងនឹងទៀតលោកញ៉ាំបាទបើសិនជាការកំណត់ដីការកំណត់ប្រភេទដីស្រុកយើងគឺនៅមានភាពធូរស្រាលបត់បែនអញ្ចឹងនៅស្រុកគេប្រភេទដីអភិវឌ្ឍគឺអភិវឌ្ឍដីកសិកម្មគឺធ្វើកសិកម្មมันអាច convert មកជាដីនេះបានទេអញ្ចឹងវាមានការប៉ះពាល់ទៅដល់ការផលិតកម្មបាទផលិតកម្មដូចជាសិប្បកម្មឬក៏ផលិតកម្មកសិកម្មបាទឧទាហរណ៍តួយ៉ាងដូចជាស្រែអំបិលបាទ
នៅស្រែអំបិលនៅកពតអញ្ចឹងអញ្ចឹងបើថាទៅតាមដីមាត់សមុទ្រនោះចាក់ដីអភិវឌ្ឍទៅធ្វើជាពុះឡូបែណាពុះឡូបាយឡូលក់ថ្លៃបំផុតដីស្រែអំបិលនៅកពតតែហេតុអីបានរដ្ឋាភិបាលលោកមិនអនុញ្ញាតឲ្យក្នុងការដូរប្រភេទដីអញ្ចឹងអត់ដូរប្រភេទដីដីនឹងតម្លៃដដែលគឺអត់ឡើងថ្លៃទេអញ្ចឹងដីដែលឡើងថ្លៃកំហុកខុសពីធម្មតាកន្លែងខ្លះមួយចំនួននោះវាមានកត្តា2យ៉ាងបែ3យ៉ាងបាទកត្តា3យ៉ាងទី1ការកើនឡើងទៅតាមលក្ខណៈ GDP របស់ប្រទេសកម្ពុជាយើងកើន 7% អញ្ចឹងទៅគាត់ឡើងតាមនឹងអូបាទហើយមិនម្យ៉ាងទៀតនឹងគឺការកើនឡើងនៃការមានសម្ដាងគេថាធ្វើផ្លូវកាត់ចំកម្រិតក្រុងបរិយអីឬកបាត់ក្រុងទី3ហ្នឹងណាគឺអាហ្នឹងគឺឡើងផ្ទុះព្រាមព្រាមបាទអាទី3នេះគឺពាក់ព័ន្ធនឹងការបដូរប្រភេទដីបាទបដូរប្រភេទដីបាទសំខាន់ណាស់យើងឃើញថាការប្រើប្រាស់ប្រភេទដីសំខាន់ណាស់ទូយ៉ាងដូចស្រែអំបិលចឹងស្រែអំបិលសត្វនៅចិត្តសមុទ្របាទហើយឥឡូវឲ្យតំបន់សមុទ្រត្រូវប៉ាន់ត្រូវប៉ាន់ត្រូវប៉ាន់ដូច្នេះហើយកន្លែងនេះហើយបើសិនបដូរបាន1:5មួយគុណនឹង5ម្លាយចោះសម្រាប់អ្នកដែលចង់ទិញដីវិញដើម្បីនឹងកាត់បន្ថយក៏បញ្ជាទិញដីនឹងទៅធម្មតាជាប្រវត្តិលើគាត់ឃើញដីខ្លះផុសតាម Facebook បងប៉ណ្ណេះបងប៉ុណ្ណោះអញ្ចឹងទៅដើម្បីកាត់បន្ថយហានិភ័យតែលោកអញ្ញាមានអ្វីដែលនិយាយទៅកាន់ប្រជាជនថាទិញដីធ្វើម៉េចបើតើតើលើឯកសារធ្វើប៉ណ្ណេះលើអីខ្លះហើយប្រភេទដីទៅអីខ្លះទៅមិនងាយនឹងចាញ់បោកគេលោកអញ្ញាបាទបាទអញ្ចឹងគឺមាន2ប្រភេទសម្រាប់នៃខែគោដៅនឹងការទិញដីបាទគោដៅទិញដីនឹងការវិនិយោគបាទយើងគិតរឿងមួយគោដៅនៃការទិញនិងការសាងសង់លំនៅឋានវាអត់សូវមានហានិភ័យទេបាទលោកញ៉ែអញ្ចឹងគោដៅនៃការទិញលំនៅឋានគាត់ត្រូវសិក្សាអ្នកពុះដីឡូហ្នឹងតើគាត់មានឯកសារគតិយុត្តអីខ្លះជាប់ពាក់ព័ន្ធជាមួយដីរបស់គាត់បាទបើសិនជាករណីគាត់ជាអ្នកអភិវឌ្ឍន៍ត្រូវដឹងថាគាត់ជាអ្នកណាបាទគាត់មានកម្មសិទ្ធិដីធ្លីដែរទេតែបរិຫານគាត់មានបានបែងចែកឡូឬបែងចែកផ្លូវហ្នឹងទៅតាមបទដ្ឋានរបស់អញ្ញាធោឬក្រសួងណានដីដែរទេទី3កន្លែងនោះជាកន្លែងដែលងាយបាទងាយនឹងការតបជាប់ផ្លូវទី1ផ្លូវទឹកផ្លូវលូទឹកស្អុយហ្នឹងតែទៅហូរទៅណាបាទទី3នឹងផ្លូវនឹងធំទលាយដែរទេបាទទីបន្តមកទៀតទីនឹងចិត្តប្រជុំជនដែរទេបាទឬក៏អនាគតដល់ខ្លីប្រជុំជននឹងអាចខិតមកដល់ឧទាហរណ៍ដូចយ៉ាងនៅក្បាត់ក្រុងទី3ចោះពេលណាដែលផ្លូវតបជាប់ហើយកន្លែងនឹងគឺ busy busy area ដូច្នេះហើយទីកន្លែងហ្នឹងគឺចំណាញ់ហើយហើយធ្វើផ្ទះនៅក៏យើងអាចស្រួលដែរដោយសារផ្លូវដឹកជញ្ជូនផ្លូវការឆ្លងកាត់នឹងវាមានការចិត្តមិនដុំអាជីវកម្មដុំអាជីវកម្មនៅក្នុងហ្នឹងយើងអាចទទួលផលពីទីតាំងនឹងបានយើងអាចធ្វើការរកស៊ីលក់ដូរនឹងបានបាទអញ្ចឹងអ្នកទិញវិនិយោគគួរតែមើលបាទគួរតែមើលទី1គឺពាក់ព័ន្ធលំហូរសាច់ប្រាក់របស់យើងបាទព្រោះយើងមានផ្ទះនៅហើយយើងមានកន្លែងនៅហើយបាទក៏ប៉ុន្តែពេលខ្លះយើងត្រូវមើលអំពីលំហូរសាច់ប្រាក់របស់យើងបាទតែលំហូរសាច់ប្រាក់យើងអនុញ្ញាតឲ្យទិញបានប្រមាណបាទបាទទិញបានហើយយើងមើលនឹងអូខេមួយទី2គួរតែមានការជ្រើសរើសទីតាំងដែលឆ្លាតវៃព្រោះអ្នកទិញគឺទៅទីលក់ទីលក់បាទអញ្ចឹងទិញឲ្យលក់បានរូតាតែទីតាំងហ្នឹងគឺមានកត្តាល្អ3បាទកត្តាល្អទី1គឺ location គឺទីតាំងទីតាំងល្អទី2គឺ price number ហ្នឹងគឺ price ទីតាំងល្អតម្លៃធូរបាទតម្លៃធូរហើយកលៈទេសៈហ្នឹង timing ហ្នឹងតើយើងគួរទិញវាដែរទេបាទពេលខ្លះកលៈសៈខ្លះឧទាហរណ៍លើឧទាហរណ៍ថាដូចនៅតំបន់ខ្លះបាទដីហ្នឹងគឺទីតាំងល្អទីតាំងល្អបាទតម្លៃសំរុំសំរុំបាទតែកសិកហ្នឹងលុយពិបាករហលុយពិបាករហពិបាកខ្ចីធនាគារយកមកទិញហូរលុយអត់បានអត់បានទិញក៏អត់បានអត់បានទេអញ្ចឹងកត្តា3ហ្នឹងសំខាន់ណាស់បាទទីតាំងពេលវេលានិងតម្លៃតម្លៃបាទអញ្ចឹងបើតែ2-3កត្តាហ្នឹងបានប្រមនេះឲ្យទិញអាចខុសហ៎បាទតែបើក្នុងករណីយើងចាំបាច់យើងចង់បថុយបឋាន at least ក៏មាន2ចំណុចដែរក្នុង3អានេះតែមាន2ឲ្យមានចំណុច2លើ1បាទបាទតើបើសិនបាន3ទីតាំងហ្នឹង3ចំណុចហ្នឹងគឺយើងជោគជ័យហើយជោគជ័យទិញអត់ដែរខុសទេទិញចំណេញបាទហ្នឹងនៅក្នុងកាក់ដីយើងមើលលោកញ៉ែអ្នកខ្លះគាត់និយាយចេះទិញដីវាមាន2ប្រភេទអ្នកខ្លះគាត់ទិញដីស្រែអ្នកខ្លះគេថាទិញដីឡូ2ហ្នឹងអ្នកហ្នឹងទិញដីស្រែចំណេញជាងមតិភាគច្រើនគឺអញ្ចឹងសួរទៅទនិជនតើការយល់ឃើញបែបនេះគឺបើសម្រាប់លោកញ៉ែផ្ទាល់យ៉ាងមិនដែរអ្នកខ្លះគាត់ថាទិញដីស្រែមានឱកាសចំណេញជាងទិញដីឡូចង់ចំណេញលោកញ៉ែបាទការវិនិយោគចឹងមាន2ប្រភេទបាទការទិញដីដែលហៅថាដីដែលគេមកអាប់ហើយដីគេ estate ហើយបាទមានថាដីនេះគេផាត់ផ្សាយផែហើយផាត់ផ្សាយហើយអញ្ចឹងគេចំណេញមកតង់ក៏ប៉ុន្តែនៅក្នុងដីបែបនេះប្រសិនបើទីតាំងល្អដីបែបនេះលក់លឿនជាងដីដែលយើងទិញដីស្រែអូបាទដីស្រែវាធម្មតាយើងទិញដីស្រែថោកពីម្ចាស់ដើមបាទធូរថ្លៃពីម្ចាស់ដើមអត់ទៅលៀបម្សៅអីទេបាទដីស្រែវាមានប្រភេទទៀតអូបាទលោកញ៉ាំប្រភេទ
ទី1ដីស្រែហ្នឹងវាជំរឿអីចឹងស្រែជំរឿឬដីស្រែចុងកាត់មកយកណាដែលជាដីប្រភេទកសិកម្មទៅលុបទៀតបាទយកទៅលុបទៅលុបព្រោះដីស្ថានដីប្រទេសយើងយើងឃើញសត្វវាទំនាបបាទដូច្នេះដីស្រែមែនក៏មិនតើនៅចិត្តផ្លូវអូតម្លៃផ្សេងបាទអ្នកខ្លះគេវិនិយោគដីថោកបាទដីហតាដីកៈបាទ2កៈ3កៈ4កៈ5កៈបាទគឺទិញម្ដងរាប់រយហតាបាទដល់តែពេលមានឈ្មោះគេចោះទៅទិញរៀបយកទៅធ្វើស្អីមួយឬក៏មានគម្រោងចិត្តនឹងជាគម្រោងដែលត្រូវសាងសង់ទៅការអាចដីត្រូវអីគាត់លក់ឲ្យគេណាជីកដៅដីបាទក៏អាចបានកម្រៃចំណេញដែរអញ្ចឹងវាមានទស្សនៈខុសគ្នាអូមានដីឡូគឺលទ្ធភាពរបស់គាត់តិចតិចបាទដីស្រែគឺដីធំគឺលុយធំបាទអញ្ចឹងតើយើងគូវិយោគមួយណាអញ្ចឹងតាមលទ្ធភាពទេបាទបើសិនជាអតិជនឬបងប្អូនរបស់យើងក៏មានលទ្ធភាពតិចតួចគាត់ត្រូវទិញដីឡូហើយបាទតែបើគាត់មានលុយធំគាត់អាចទិញដីស្រែបានដែរបាទបាទដីស្រែបានអញ្ចឹងវាអាស្រ័យតាមលទ្ធភាពដែរមិនកំណត់ថាទិញដីណាចំណេញដីណាទេទិញដីណាក៏ចំណេញដែរឲ្យមើលកត្តា3មិញបាទតែបើមិនចេះមើលកត្តា3មិញទិញកន្លែងណាក៏ខាតក៏ខាតដែរ